កប់ទុកទៅវាស្លាប់ទៅដល់ពេលស្លាប់ទៅកើតមកជាសត្វពស់សត្វកដោនឹងទាំងពីរអ្នកនឹងទៅម្នាក់ណាការពារទ្រព30កោដម្នាក់ក៏40កោដណាឯសេកនោះក៏អញ្ចឹងដែរជំរាបលោកតាថាបបិទ្ធលោកតាបើលោកតាខ្វះស្រូវអីហ្នឹងសូមអញ្ជើញទៅកន្លែងខ្ញុំខ្ញុំមានស្រូវសាលីសេកណាគេថាគេមានស្រូវសាលីណាសូមអញ្ជើញទៅណាមានស្រូវសាលីល្អល្អខ្ញុំអត់មានមាសដូចកដោហើយនឹងបងពោះនេះទេអូខ្ញុំអត់មានទ្រព្យច្រើនអញ្ចឹងទេប៉ុន្តែមានស្រូវនេះអញ្ចឹងសត្វតបវរណាសត្វតែអញ្ជើញលោកតាឲ្យតែយកកំណត់ដល់ទៅពេលមនុស្សឯនោះទៅរោសម្លាប់តាបោះឯនោះវិញណាញោមអ្នកទៅភ្លេចល្មិលគុណក្រោយមកគេបានឡើងសោយរាជគេអញ្ជើញតាបោះនឹងទៅមែនញោមអញ្ជើញតាបោះនឹងទៅមែនអញ្ជើញទៅដល់ឲ្យគេចាប់ព្រឹបញោមតាបោះខំអលលះលលៀងបណេះទៅថាបានអំណោយបានរង្វាន់ហើយអញបណេះបានទៅជាអាចារ្យធំនៅក្នុងរាជវាំងហើយទៅជាតាបោះដែលលេខ1នៅក្នុងព្រះរាជានគរហើយដល់គេយកទៅចាប់ចងកពត់ដៃវាយយកបណ្ដោយញោមណាគេឲ្យអាម៉ាប់វាយយកវាយយកវាយយកគោះយកបណ្ដោយអាតាបោះឲ្យញោមហើយអត់មានពាក្យអីនិយាយទេមានតែពាក្យមួយម៉ាត់ស្រង់ឈើពុកប្រសើរជាងស្រង់មនុស្សអកតញ្ញូចេញពីទឹកណែស្រែកអញ្ចឹងញោមស្រែកតែប៉ុណ្្នឹងឯងមួយថ្ងៃនេះស្រែកតែប៉ុណ្្នឹងឯងស្រង់ឈើពុកចេញពីទឹកបើសើជាងស្រង់មនុស្សអកតញ្ញូចេញពីទឹកណាញោមស្រែកប៉ុណ្្នឹងទៅមានអីរាជបរោះទាំងអស់គេឆ្ងល់ថាម៉េចបានតាគាត់ស្រែកអញ្ចឹងមានន័យយ៉ាងម៉េចមានន័យយ៉ាងម៉េចសួរគាត់ទៅក៏គាត់ប្រាប់ថាព្រះរាជាហ្នឹងទុតថាពីដើមហ្នឹងលិចទឹកលិចអុកមិនដែលតាមទឹកខ្មាញ់ទៅចិត្តស្លាប់ហើយណាបានឲ្យកណាត់ឈើមកហើយយើងក៏ស្រង់ទាញអាកណាត់ឈើនឹងមកជាមួយនឹងព្រះរាជាអង្គនឹងទៅដល់ស្រង់យកមកហើយមកមកកម្ដៅភ្លើងថែធូនឲ្យបានល្អជានឹងបានរស់រានមានជីវិតទៅតែឥឡូវហ្នឹងហើយឲ្យយើងមកថាមកឲ្យយើងនឹងទទួលរង្វាន់ដល់មិននឹកស្មានថាមនុស្សអកតញ្ញូល្មិលគុណសងគុណគេអញ្ចឹងសោះណាមនុស្សល្មិលគុណអន់ជាងឈើកំពុកដែលគេស្រង់ចេញពីទឹកស្ទឹងគ្រាន់តែប្រែរៃរាប់ប្រាប់រឿងយ៉ាងនឹងរួចហើយមានអីញោមរាជបរោះបរោហិតអាមាត្យទាំងឡាយគេចោមវាយបរិជានឹងខ្លួនឯងសម្លាប់ចោលហ្មងអីអាបរិជាល្មិលគុណនេះណាអាមនុស្សដែលល្មិលគុណអញ្ចឹងមិនសមឲ្យវាឡើងធ្វើបរិជាទេណាមិនសមឲ្យវាធ្វើធំទេតែវាធ្វើធំនឹងខូចគេខូចឯងស្លាប់គេស្លាប់ឯងពេញទឹកពេញដីហ្នឹងឯងអាមនុស្សខូចអញ្ចឹងកុំទុកឲ្យវាធ្វើធំណានាំគ្នាចោមសម្លាប់ទុដ្ឋកុមារអឺទុដ្ឋបរិជាហ្នឹងអូទេវទត្តហ្នឹងញោមសម្លាប់ទឹកចោលទៅញោមហើយក៏លើកព្រះបរមពោធិសត្វហ្នឹងឯងជាព្រះរាជាតាបោះញោមតាបោះបានឡើងធ្វើស្ដេចពេលហ្នឹងឯងញោមណែទៅលយអញ្ចឹងទៅវិញញោមមើលណាពីអីសីមើលពីអីសីបានទៅជាព្រះរាជាញោមមើលអស្ចារ្យប៉ុណ្ណាអស្ចារ្យប៉ុណ្ណាដូចជាអ្នកក្រីក្របានទៅជាមហាសេដ្ឋីអញ្ចឹងណាញោមសប្បាយចិត្តណាស់អូសប្បាយចិត្តណាស់ប៉ុន្តែតាបោះសូមចម្រើនពោលថាតាបោះណាមិនមែនសប្បាយចិត្តនឹងទ្រព្យសម្បត្តិនឹងទេបើព្រះសម្មាសម្ពុទ្ធជាព្រះបរមពោធិសត្វនឹងគឺចង់បានណែនាំឲ្យប្រជានរាជនឹងមានសិល5ចេះជួយគ្នាចេះស្រឡាញ់គ្នាចេះថែរក្សាគ្នាអូឲ្យមានធម៌ឲ្យប្តីចេះថែរក្សាប្រពន្ធឲ្យប្រពន្ធចេះថែរក្សាប្តីឲ្យកូនចេះរក្សាឪពុកម្ដាយឪពុកម្ដាយចេះថែរក្សាកូនគ្រូចេះថែរក្សាសិស្សសិស្សចេះថែរក្សាលោកគ្រូព្រះរាជាចេះថែរក្សាប្រជានរាជប្រជានរាជថែរក្សាព្រះរាជាយ៉ាងណាគឺថាឲ្យមានធម៌ទៅវិញទៅមកអញ្ចឹងឲ្យមានធម៌ថែរក្សាគ្នាទៅវិញទៅមកហ្នឹងក្រោយមកព្រះបរមពោធិសត្វដឹងថាប្រជានរាជអ្នកស្រុកអ្នកភូមិចេះធម៌អាអស់បានសំគួរហើយចេះច្បាប់ចេះវិន័យសំគួរចេះថែរក្សាគ្នាហើយព្រះអង្គដាក់រាជចោលផ្ទេរាជឲ្យទៅកាន់អ្នកដតីទៅឲ្យរាជបុត្រអីជាដើមឡើងកាន់ស្នងរាជទៅព្រះបរមពោធិសត្វក៏មកសាងភ្នោះទៅណាញោមមកសាងភ្នោះវិញដែរញោមណាអត់មាននៅស្រឡាញ់រាជជាសម្បត្តិនឹងទេបងហើយរីឯទុដ្ឋកុមារញោមទេវទត្តនឹងធ្លាក់នរកអវជ័យទៅញោមមើលមើលគេវាយស្លាប់ទៅធ្លាក់នរកអវជ័យទៅញោមមើលមិនម្ដាយឯណាញោមមិនម្ដាយឯណាអូ មិនម្ដាយបង្កើតមិនឪពុកបង្កើតទេប៉ុន្តែគេមានធម៌គេជួយសង្គ្រោះយើងអឺអានឹងវាលងរាអញ្ចឹងធ្លាប់ជួយណាធ្លាប់ជួយនរណាម្នាក់អញ្ចឹងជួយខ្លាំងក្លាធ្លាប់ជួយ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 គេច្រើនអញ្ចឹងណាដល់តែជួយទៅគេមានអីធ្វើស៊ីលងរាហ្មងអឺធ្វើស៊ីលងរាឲ្យលងរាហិនឲ្យទ្រព្យសម្បត្តិក្រៃលែងឲ្យគាត់សឹងថាមានគោលបំណងដាក់ថ្នាំបពុលដាក់អីអញ្ចឹងទៀតណាញោមណាមានគោលបំណងធ្វើបាបសពគ្រប់ប្រការអញ្ចឹងទៅឲ្យគេបន្ទុះលងរានឹងមានជួលណាឲ្យគេធ្វើបាបលងរាមកអីចឹងទៅអាកម្មហ្នឹងឯងជាកម្មអុក្រិតជាកម្មធ្ងន់ណាដែលធ្វើបាបជាមួយនឹងមនុស្សល្អអូលងរាមនុស្សល្អចឹងណាញោមណាមកធ្វើបាបលងរាមនុស្សល្អរឿងអីមិនធ្លាក់នរកអញ្ចឹងណាញោមណារឿងហ្នឹងរឿងដែលយើងត្រូវពិចារណាឲ្យឃើញថាមិនសំបីតែម្ដាយបង្កើតទេអ្នកដតីក៏ធ្លាក់នរកអវជ័យបានដែរឲ្យតែគេជាមនុស្សល្អនិយាយឲ្យស្រួលស្ដាប់ទៅគឺអ្នកណាដែលគេមានគុណធម៌ល្អល្អញោមហើយគឺថាកុំសូវចេះតែហ៊ានបើដូចញោមញោមធ្វើបុណ្យធ្វើទានយ៉ាងណាកុំចេះតែហ៊ានសូម្បីតែលោកក៏មិនអាចទៅប្រមាថញាតិញោមពុទ្ធបរិស័ទបងប្អូនកូនក្មួយបានដែរអូអត់បានទេបាបមានអង្គខ្លះបានចេះទេផងដៀលញោមញោមសុទ្ធតែល្ងងទេណាញោមមានតើអង្គខ្លះបានចេះទេផងដៀលញោមញោមល្ងងធ្វើបុណ្យល្ងងទៅជាអញ្ចឹងឯងញោមមើលមើលណាប៉ុន្តែបាបញោមមួយម៉ាត់នឹងបាបធ្ងន់ណាស់ណាគ្រាន់តែអាត្មានិយាយតាមនឹងស្រួលបាបស្ទើរទេនេះណាញោមប៉ុន្តែលើកឡើងដើម្បីជាប្រការឲ្យបានដឹងថាមិនត្រូវទៅប្រមាថមើលងាយអ្នកមានគុណយើងទេញាតិញោមពុទ្ធបរិស័ទបងប្អូនកូនក្មួយមានគុណលើព្រះសង្ឃណាញោមតិចច្រឡំសឹកទៅបន្ទុះសរាយដៀលអ្នកភូមិដៀលអ្នកស្រុកអីហ្នឹងអត់បានទេញោមហើយបាបខ្លាំងណាស់បានពោះបានរៀនហើយសឹកទៅវិញដៀលអ្នកភូមិយើងអីហ្នឹងបានធ្វើការខ្ពង់ខ្ពស់បន្តិចដៀលអ្នកភូមិយើងអ្នកអង្គពិលអន់ណាអ្នកភូមិអង្គពិលនឹងចរិតអញ្ចឹងឯងបានពោះបានរៀនបានបានគ្រាន់បើបន្តិចណាញោមអ្នកត្រាងអន់ណាយល់ទេចឹងឯងចរិតអ្នកត្រាងចឹងឯងមកអាយុហើយអីចឹងទៅណាញោមណាប្រយ័ត្នអារឿងអញ្ចឹងគឺថាបាបកម្មធ្ងន់ធ្ងរណាស់ស្មើនឹងល្មិលគុណអូព្រោះហេតុអីបានល្មិលគុណញោមព្រោះការដែលនៅបួសឆាន់បាយគេតើញោមនៅបួសឆាន់បាយញោមញោមអ្នកស្រុកតើញោមណាឆាន់បាយញោមញោមអ្នកស្រុកក៏ដើរបិណ្ឌបាតញោមញោមក៏ឧបត្ថម្ភទ្រទ្រង់ចង្ហាន់ផងបច្ច័យផងអូចង្ហាន់ផងបច្ច័យផងណាអញ្ចឹងដោយឥឡូវនេះអញ្ចឹងជួយទ្រទ្រង់វត្តសវណ្ណវង្សត្រាងអញ្ចឹងញោមអនុគ្រោះដល់ព្រះសង្ឃវត្តសវណ្ណវង្សត្រាងអញ្ចឹងមិនអត់លោកទេចង់វត្តក្បែរក្បែរយើង3 4 5វត្តមិនអត់ទេប៉ុន្តែហេតុអីញោមព្រោះតែញោមអនុគ្រោះដល់វត្តសវណ្ណវង្សត្រាងអូអញ្ចឹងហើយអាត្មាត្រូវដឹងគុណញាតិញោមអញ្ចឹងត្រូវដឹងគុណអញ្ចឹងអូត្រូវដឹងគុណត្រូវរកសាច់ធម៌ណាល្អសម្រាប់ចូលរួមជាធម្មទានតបស្នងចម្លងសទ្ធាញោមឲ្យបានសមរម្យទៅតាមលទ្ធភាពដែលខ្លួនមានទៅឲ្យអស់ពីចិត្តទៅដោយក្តីស្រឡាញ់ដោយក្តីរាប់អានអញ្ចឹងទៅញោមណែអត់មានទៅនិយាយដើម្បីឲ្យញាតិញោមឈឺចិត្តឈឺចាប់ឈឺចិត្តស្អិតទ្រូងអីហ្នឹងរឿងបាបលាក់នរកអាត្មាទៀតតែកុំថាណាអ្នកនិយាយទេសនាណាតែទេសនាមានចិត្តអាក្រក់កាលណាហើយចិត្តបៀតបៀនគេកាលណាហើយគ្រាន់តែមានចិត្តបៀតបៀនគេកាលណាស្មើនឹងពាក្យញុះញង់គេញោមញោមធ្លាប់ឮសូរអ្នកញុះញង់គេធ្លាក់នរកអត់ញោមញោមអ្នកនិយាយចាក់ដោតគេធ្លាក់នរកអ្នកញុះញង់គេធ្លាក់នរកដល់តែពេលលោកទេសនានិយាយឲ្យគេឈឺចាប់ឈឺចិត្តនេះធ្លាក់នរកដែរតើញោមនិយាយឌៀមដាមគេឲ្យគេឈឺចិត្តឈឺចាប់ធ្លាក់នរកដែរព្រោះអានឹងពាក្យចាក់ដោតដែរមែនទេញោមខ្លះបានចេះធေါ်ចាក់ដោតធေါ်មកយកធေါ်ពុទ្ធចាក់គេមកញោមមើលមើលមិនក៏តកបិតទេណាញោមមិនមែនតកបិតទេដែលចាក់មនុស្សស្លាប់អូតាចាស់ដល់ថ្មិញហ្នឹងចាក់ងាប់ទេញោមអូមិនចាំបាច់តាដាវវិញទេអាកបិតបន្លែអញ្ចឹងក៏ធ្វើបាបមនុស្សស្លាប់ដែរបានដែរឬក៏ថារបស់ប្រើប្រាស់ល្អល្អមួយចំនួនហ្នឹងម៉ូតូអាចសម្លាប់មនុស្សបានដែរយើងមើលមើលរបស់ប្រើល្អល្អយើងប្រើសពថ្ងៃហ្នឹងឡានក៏អាចសម្លាប់មនុស្សបានយើងមើលមើលមិនមែនតកបិតទេណាញោមយើងមើលអញ្ចឹងវាអញ្ចឹងរឿងហ្នឹងវាយ៉ាងម៉េចញោមរឿងហ្នឹងអញ្ចឹងរឿងហ្នឹងគឺថាមិនមែនតែពាក្យអាក្រក់ចំអាក្រក់ហ្នឹងទេណាញោម សំបីតាពាក្យល្អហ្នឹងក៏អាចសម្លាប់មនុស្សបានដែរពាក្យហ្នឹងត្រូវទេញោមតែខុសកាលពាក្យហ្នឹងត្រូវដល់ខុសកាលនិយាយទៅធ្វើដូចសម្លាប់មនុស្សអញ្ចឹងអញ្ចឹងកាលញ្ញតាអ្នកសំដែងធម៌ត្រូវស្គាល់កាលអូហើយបើយើងនិយាយពាក្យល្អហើយនិយាយឲ្យត្រូវកាលនិយាយដោយទឹកចិត្តមេត្តាអូកុំឲ្យយកធម៌ប្រពុតទៅចាក់ដោតគ្នាអាងតែគ្នាមិនដឹងអាងតែគ្នាមិនចេះទៅចាក់ដោតគ្នាឲ្យគ្នានឹងអ្នកខ្លះលេហ៊ានចូលវត្តដល់មកញោមអ្នកខ្លះលេហ៊ានចូលវត្តណាអូម៉ោង9អូសំគួរហើយណាអញ្ចឹងថានិសង្ឃបុណ្យកូនចៅប្រុសស្រីថ្ងៃនេះបានរំលឹកខួបគម្រប់មួយឆ្នាំឧទ្ទិសកុសលជូនដល់លោកឪពុកបានប្រារព្ធកិច្ចនមស្ការគុណបរតនត្រ័យបានចម្រើនបាននិមន្តប្រសង់ចម្រើនព្រះបរិត្តជាពោជ័យសិរីមង្គលវិបុលសុខសពគ្រប់ប្រការហើយកុំជឿតាមគេណាញោមកុំជឿតាមគេថាស្ដាប់ព្រះបរិត្តចម្រើនព្រះបរិត្តបានជ័យមង្គលអីកុំជឿតាមគេណាញោមតែបានបុណ្យណាញោមសូម្បីតែយកបាយទៅសែនដុំថ្មនៅតែបានបុណ្យញោមមើលមើលញោមយកបាយទៅសែនដុំថ្មនៅតែបានបុណ្យយកទ្រាំឲ្យយើងស្ដាប់ប្រសង់ចម្រើនព្រះបរិត្តយើងថ្វាយចង្ហាន់ប្រសង់ប្រគិនជាគូប្រសង់យើងថ្វាយទានធូបការចំពោះភ្នោលោកឪពុកអ្នកម្ដាយយើងថ្វាយចំពោះព្រះសម្មាសម្ពុទ្ធរឿងអីមិនបានបុណ្យញោមកុំជឿតាមគេថាហេយកបាយសែនឲ្យខ្មោចមិនបានបុណ្យទេអីណាយកទៅជូនភ្នោមិនបានបុណ្យទេយកការភ្ញីទៅជូនភ្នោមិនបានបុណ្យទេព្រោះបានតែញោមបានបុណ្យបានប៉ុន្តែមិនបានដល់គាត់អញ្ចឹងណាអត់បានដល់គាត់ទេតែប៉ុណ្្នឹងអូយើងស្រឡាញ់លោកឪពុកអ្នកម្ដាយយើងគោរពលោកឪពុកអ្នកម្ដាយប៉ុណ្ណាយើងបានបុណ្យបានអានិសង្សច្រើនប៉ុណ្ណឹងមិនឃើញទេមិនឃើញចិនគេគោរពភ្នោលោកឪពុកអ្នកម្ដាយគេរស់ស៊ីមានបានទេញោមញោមឃើញចឹងអត់ឃើញឃើញចឹងអត់ញោមឃើញគេគោរពបានបុណ្យនឹងបុណ្យគេណាបងបុណ្យគេគេបានបុណ្យអូណាហើយមួយទៀតគេគ្រាន់តែនឹកគិតនៅផ្ទះផងណាញោមគេបានបុណ្យដែរក៏នឹកអូនឹកម៉ែណាម៉ែល្អណាស់ម៉ែស្រឡាញ់កូនម៉ែអាណិតកូនម៉ែតែតែជួយកូនរហូតគ្រាន់តែនឹកឃើញប៉ុណ្្នឹងបានបុណ្យបាត់ហើយចោះរឿងអីដែលយើងខំស្កាត់ពីណាពីណីខំទៅសែនភ្នោអ្នកម្ដាយគោរពភ្នោលោកឪពុកអ្នកម្ដាយនោះអូបានបុណ្យអូបានបុណ្យតែពិសេសចាញ់ដែលយើងថែទាំលោកឪពុកអ្នកម្ដាយនៅរស់ណាយោនរោរីនរជនទាំងឡាយអើយបានកើតមកហើយគ្រប់អង្គាជាលៀបឧត្តមធំមហិមាចូលអ្នកឧស្សាហ៍សាងដើមទុនកុំឲ្យលងលក់វង្វេងភ្លេចចោះចាញ់កលបិចនៃកាមគុណគិតកាញ់កុំឲ្យចាញ់ជាតិមុនតសុនដល់សួយគង់ស្ដាយក្រោយសាងល្អក្រណាស់ដូចច្រាស់ទឹកប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយចុងក្រោយផលឲ្យសោយសុខថាសូមអនុមោទនា។